ត <Sess> ំណាងជាជនជាតិមីត្រីព័ត៌មានអន្តរជាតិជាបន្តទៅទៀតនេះគឺពីបប៉ានតែនឹងប្រទេសរុស្ស៊ីកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះប៉ូលីសរុស្ស៊ីបានចាប់ខ្លួនមនុស្សច្រើនជាង4300នាក់នៅក្នុងបាតកម្មតវ៉ាប្រឆាំងនឹងសង្គ្រាមរបស់ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ទៅលើប្រទេសអ៊ុយក្រែននេះបេតាមការដកស្រង់ការផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅព្រឹកថ្ងៃច័ន្ទទី7ខែមីនាឆ្នាំ2022នេះ ប៉ូលីសរុស្ស៊ីបានចាប់ខ្លួនមនុស្សចរន្តជាង4300នាក់កាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅក្នុងបាតកម្មតវ៉ាប្រឆាំងនឹងសង្គ្រាមរបស់លោកប្រធានាធិបតីវ្លាឌីមៀពូទីននៅអ៊ុយក្រែននេះបាទតាមក្រុមអ្នកខ្លាំមើលបាតកម្មតវ៉ានៅរុស្ស៊ី-ស្រងឆេងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅព្រឹកថ្ងៃច័ន្ទទី7ខែមិនិលឆ្នាំ2022តាមរយៈវីដេអូដែលបង្ហោះដោយក្រុមសកម្មជនបកប្រឆាំងនិងអ្នកធ្វើบลុកបង្ហាញថាបាតកោររាប់ពាន់នាក់បានស្រែកថាកុំធ្វើសង្គ្រាមនិងវិជា រឿងដកអ ማ សម្រាប់អ្នកដែលចង់សម្ដៅលើលោកពូទីនវីដេអូនេះក៏ដែរបានបង្ហាញផងដែរពីសកម្មភាពប៉ូលីសរុស្ស៊ីចាប់ខ្លួនប៉តកោរាប់សិបអ្នកនៅក្នុងទីក្រុងយូរ៉ាល់នៃរដ្ឋយេកាធឺរិនបឺកគណៈមានសេចក្តីរាយការណ៍ពីការ ទោះហង្សារវៀងប៉ាតកោនឹងប៉ូលីសមកទល់នឹងពេលនេះគឺគេមិនទាន់អាចបញ្ជាក់ពីតួលេខអ្នកដែលត្រូវបានចាប់ខ្លួននៅឡើយនោះទេប៉ុន្តែបើតាមក្រសួងមហាផ្ទៃរុស្ស៊ីប៉ូលីសបានចាប់ខ្លួនមនុស្សប្រហែល3,500នាក់ក្នុងនោះរួមមាន1,700នាក់ក្នុងទីក្រុងមូស្គូ750នាក់ក្នុងទីក្រុងសាំងភីធឺសប៊ឺកនិង1,061នាក់នៅតាមទីក្រុងជាច្រើនទៀតការពីថ្ងៃទឹកចុងសប្តាហ៍កន្លងទៅនេះកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលឿន២អាហា